កម្មភាពអ្នកបាញ់ថ្នាំសម្រាប់មេរោគដីប្រភេទ G1 Nanotic អញ្ចឹង G1 បូកជាមួយនឹង Nanotic គឺ G ម្សៅ Nanotic គឺជាហើយនេះក៏ធុងបាញ់ថ្នាំនេះគឺជាធុងបាញ់ថ្នាំហើយថ្នាំយើងធ្វើការលាយរួចជាស្រេចហើយដាក់នៅក្នុងដបគឺថ្នាំលេងវីដេអូមុនអញ្ចឹងក្នុងដបនេះបាញ់10ធុងអញ្ចឹងដាក់150 cc អញ្ចឹងមួយគម្របនេះ100 cc គឺកំពុងបាច់ទៅលើដីដីបាញ់ជីវ័នជាមួយនឹងហៅថាណាណូតិកនេះគឺជាប្រភេទណាណូតិកជីវ័ននេះជីវ័នបាញ់ទៅលើដីទៅធ្វើសម្រាប់វាពេលយើងកំតធ្វើការជឿជាក់ទៅទាំងស្រុងយើងចាំមើលគេហៅថាលទ្ធផលជាក់ស្ដែងនៅវីដេអូទី2ទី3ទី4អញ្ចឹងនេះគឺជាវីដេអូ